លាន់ក្តែងក្តែងគោលាន់ក្តែងនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំ2019នេះក្រោមម្លប់សុខសន្តិភាពដ៏ពេញលេញពីពេញផ្ទៃប្រទេសក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតនៃសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យថ្នាក់ដឹកនាំនៅបណ្ដាខេត្តទាំងអស់រៀបចំជាសង្ក្រានដើម្បីបង្កើតឲ្យមានជាកន្លែងសប្បាយកំសាន្តរីករាយជូនដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានក៏ដូចជាការផ្ដល់ជំរឿសជូនដល់ប្រជាពលរដ្ឋនៅទូទាំងប្រទេសឬរកកន្លែងកំសាន្តសប្បាយទៅតាមចំណង់ចំណូលចិត្តរបស់ខ្លួនដោយឡែកសម្រាប់ខេត្តកំពង់ធំវិញការបង្កើតឲ្យមានជាសង្គ្រាននេះគឺមិនមែនជាលើកដំបូងឡើយព្រោះថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋរបស់ខេត្តបានបង្កើតជាព្រឹត្តិការណ៍សម្បូរសង្គ្រានតាំងពីឆ្នាំ2015មកម្ល៉េះគិតមកដល់ឆ្នាំ2019នេះគឺជាលើកទី5ហើយជារៀងរាល់ឆ្នាំសម្បូរសង្គ្រានត្រូវបានរៀបចំឡើងនៅក្នុងបរិវេណប្រាសាទសម្បូរព្រៃគុកដែលជាប្រាសាទដ៏មានវ័យចំណាស់រាប់ពាន់ឆ្នាំហើយត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកកាលពីថ្ងៃទី8កក្កដាឆ្នាំ2017ដោយសារតែខេត្តជាកន្លែងមួយដែលសម្បូរទៅដោយរមណីយដ្ឋានវប្បធម៌រូបីនិងអរូបីហេតុនេះហើយនៅក្នុងព្រឹត្តិការណ៍សម្បូរសង្គ្រាន្តម្ដងរដ្ឋបាលខេត្តបានជំរុញឲ្យមន្ទីរជំនាញពាក់ព័ន្ធកោះកកាយឡើងវិញនៅគេមរតកដែលជាស្នាដៃរបស់បុព្វបុរសយើងដើម្បីយកមកបង្កើតជាផ្ទាំងទស្សនីយភាពដ៏ស្រស់បំព្រងបង្ហាញជូនប្រជាពលរដ្ឋឲ្យបានដឹងនិងបានស្គាល់តើនៅក្នុងព្រឹត្តិការណ៍សម្បូរសង្គ្រាន្តឆ្នាំ2019នេះមានអ្វីខ្លះរដ្ឋាភិបាលបានឲ្យគ្រប់ខេត្តធ្វើដើម្បីបង្កលក្ខណៈសបាយជូនបងប្អូនប្រជាពលរដ្ឋយើងក្រោមរបបសន្តិភាពនេះនិយាយថាខេត្តកំពង់ធំយើងនេះគឺរដ្ឋបាលខេត្តបានរៀបចំកិច្ចការនេះជារួមគឺ5លើកមកហើយបាទ5ដូចជា5ចឹងបាន5ឆ្នាំពេលចូលឆ្នាំ5ដងហើយជារួមការរៀបចំនេះគឺដើម្បីថាធ្វើម៉េចឲ្យបងប្អូនប្រជាប្របានសบายរីករាយថាដោយសារទីនេះកំពង់ធំគឺមានប្រាសាទសម្បូរព្រៃគុកដែលជាប្រាសាទមួយសំខាន់ដែលបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនេះហើយកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2017ចឹងកិច្ចការរៀបចំសង្គ្រាននេះគឺជាសំខាន់ចឹងឆ្នាំនេះគឺខេត្តរដ្ឋបាលខេត្តបានសហការជាមួយនឹងមន្ទីរវប្បធម៌ចត្រប៉ាជាមួយខាងសសយកជាមួយយុវជនតាមបណ្ដាសាលាផ្សេងៗនេះគឺដើម្បីធ្វើម៉េចគឺទីមួយគឺនៅទីរួមខេត្តនោះយើងមានការតុបតែងផ្ទៃលម្អមានបាញ់កំជួយមានរបាំសិល្បៈរបស់មន្ទីរវប្បធម៌សម្ដែងជូនបងប្អូនប្រជាប្រិយទស្សនានៅពេលរាត្រី3រាត្រីនឹងតែម្ដង14 15 16ហើយនៅទីនេះផ្ទាល់សម្រាប់សម្បូរព្រៃគុកនេះគឺយើងបានរៀបចំសង្គ្រាននេះគឺ3ថ្ងៃដែរបាទហើយឆ្នាំនេះគឺយើងដូចឆ្នាំមុនដែរយើងមានគឺមានរបាំមានលបែងកំសាន្តប្រជាប្រិយជាច្រើនបោះឈូងទាញប្រត់លេងគុញបាត់មសៅលេងទឹកដដាទឹកឈើមានបណ្ដាទេសគោឡើងទៅសខ្លាញ់ច្រើនណាស់ដែលខ្ញុំរៀបរាប់អត់អស់បាទជារួមគឺច្រើនមានបដាបិទមុខច្រើនហើយឆ្នាំនេះអ្វីដែលយើងបានគិតគូររៀបចំធ្វើនេះគឺយើងបង្ហាញពីឧបករណ៍នេសាទដែលបងប្អូនយើងនៅប្រើដល់រាល់ថ្ងៃហ្នឹងចឹងយើងធ្វើពីរគឺទីមួយគឺតំយៈធំមួយហើយទីមួយទៀតគឺយើងធ្វើឆ្នុកធំមួយដែរដើម្បីឲ្យបង្ហាញឲ្យបងប្អូនប្រជាប្រិយឃើញឧបករណ៍នេសាទដែលយើងក៏ប្រើដល់សប្តាហ៍ថ្ងៃហ្នឹងហើយក្នុងនោះក៏យើងមានសិល្បៈសម្ដែងអំពីរបាំអំពីនេសាទហ្នឹងបង្ហាញបងប្អូនទស្សនាផងដែរហើយនៅទីនេះក៏យើងមានស្តង់ពិព័រណ៍របស់បណ្ដាក្រុងស្រុកទាំង9ក្នុងខេត្តកំពង់ធំនេះគឺរបស់រដ្ឋបាលខេត្តដើម្បីបង្ហាញពីផលិតផលតាមស្រុកនីមួយៗជួបមកអូនប្រជាពលរដ្ឋដែលមកទស្សនានៅទីនេះតាមពិតទៅមកដល់ឆ្នាំ2019នេះគឺជាឆ្នាំទី5នៃការប្រារព្ធធ្វើព្រឹត្តិការណ៍សង្គ្រាន្តថ្មីសម្បូរព្រៃគុកដែលចាប់ផ្ដើមពីឆ្នាំ2015ហើយការចាប់ផ្ដើមនេះគឺដោយការប្រួយផ្ដើមរបស់យុវជនសហភាពសហព័ន្ធខេត្តកំពង់ធំដែលទទួលការសិក្សាបទពិសោធន៍ពីអង្គរសង្គ្រាន្តទីយើងបានសិក្សានៅតំបន់ប្រាសាទសម្បូរព្រៃគុកជាមួយនឹងមន្ទីរវប្បធម៌ខេត្តដើម្បីស្រាវជ្រាវថាតើប្រាសាទសម្បូរព្រៃគុករបស់យើងនេះមាន
វប្បធម៌ប្រពៃណីអ្វីខ្លះដែលបានគេថាជាចំណែកនៅក្នុងតំបន់នេះយើងក៏បានចងក្រងមកកើតជារបាំប្រពៃណីរបស់ជនជាតិឡើងវិញដែលដោយមានការជំនួយបច្ចេកទេសពីខាងទីវប្បធម៌និងវិចិត្រសិល្បៈមានរបាំគួយរុំចន្លោះរបាំគួយបេះគួយជាដើមបាទហើយបន្តមកទៀតគឺយើងបានសិក្សាស្វែងយល់ពីប្រពៃណីបងប្អូនជនជាតិដែលក្នុងនោះគឺប្រើប្រាស់នៅសម្ភារៈប្រពៃណីរបស់ពួកគាត់មានដូចជាដឹងបាទមានដូចជាត្រកបាទគឺយើងបានចាប់ផ្ដើមបង្កើតឧបករណ៍សម្ភារៈរបស់បងប្អូនជនជាតិដើមភាគតិចរបស់យើងជាឧបករណ៍ធំៗដែលគេហៅថាខ្នាតយក្សរហូតដល់មួយឆ្នាំ2019នេះឲ្យឃើញពីឧបករណ៍នេសាទមួយដែលគេហៅថាតុំឬហើយនឹងឆ្នុកបាទអញ្ចឹងដោយពិនិត្យមើលឃើញថាឧបករណ៍នេសាទរបស់បងប្អូនរបស់យើងដែលបានផ្ដល់នៅគេថាចំណូលដល់គ្រួសាររបស់បងប្អូនប្រជាពលរដ្ឋរបស់យើងនៅតំបន់នោះឯកឧត្តមអភិបាលបានអនុញ្ញាតឲ្យខាងទីវប្បធម៌ដោយមានការចូលរួមពីយុវជនសហភាពសហព័ន្ធខេត្តក្នុងការបង្កើតនៅសម្ភារៈសម្រាប់ឆ្នាំនេះគឺគេហៅថាតុំយក្សហើយនឹងឆ្នុកបាទឆ្នុកយើងមានតែយក្សប៉ុន្តែຂະຫນາດធំមួយដើម្បីគេថាដាក់តាំងបង្ហាញជូនដល់ពុកម៉ែបងប្អូនដែលគាត់អញ្ជើញទៅទីនោះក៏ដូចជាបងប្អូនខាងផ្នែកសារព័ត៌មានដើម្បីធ្វើការផ្សព្វផ្សាយដើម្បីលើកតម្កើងនៅគេថាវប្បធម៌ប្រពៃណីរបស់ជនជាតិខ្មែររបស់យើងបាទនេសាទបែបបុរាណមួយប្រភេទដែលបានប្រើប្រាស់យូរណាស់មកហើយដោយប្រជាពលរដ្ឋរស់នៅតាមដងស្ទឹងសែនប៉ុន្តែឧបករណ៍នេះពុំសូវមានអ្នកស្គាល់ឈ្មោះនិងរូបរាងរបស់វាទេជាពិសេសគឺយុវវ័យចំនួនក្រោយហេតុនេះហើយរដ្ឋបាលខេត្តកំពង់ធំបានសហការជាមួយនឹងសហភាពសហព័ន្ធយុវជនខេត្តនិងមន្ទីរវប្បធម៌ផលិតជាតុំយក្សមួយមានកម្ពស់3ម៉ែត្រនិងទទឹង1ម៉ែត្រ70មកដាក់បង្ហាញនៅក្នុងសម្បូរសង្ក្រានឆ្នាំនេះនៅសារនៅខេត្តកំពង់ធំយើងមានស្ទឹងសែនណាបាទជាអនុផលធម្មជាតិបាទយើងមានអូបឹងស្ទឹងទៅយើងមានស្ទឹងសែនជាពិសេសធំជាងគេជាទៅទន្លេសាបហើយប្រជាជនរស់នៅតាមដងស្ទឹងយ៉ាងច្រើនអញ្ចឹងគាត់ទទួលតាំងពីចំណូលស្រុកនៅពីសម័យបុរាណអញ្ចឹងយើងអាចមានតាំងពីជនជាតិដើមភាគតិចគួយយើងមានជនជាតិអ៊ីស្លាមយើងមានជនជាតិភាគតិចគួយបាទគួយឯជាដើមអញ្ចឹងយើងជាវប្បធម៌មួយដ៏ធំធេងយើងមានតំបន់ប្រាសាទសម្បូរពីគុកហ្នឹងបាទអញ្ចឹងការកសាងប្រាសាទនេះវាជាង1000ឆ្នាំ1500ឆ្នាំអញ្ចឹងយើងឃើញថាប្រហែលជាមនុស្សរស់នៅតំបន់ហ្នឹងច្រើនមែនទែនអញ្ចឹងគាត់រស់នៅមានប្រពៃណីលានលបឡើងរៀនតាហើយនឹងមានជីវភាពធម្មតាមានន័យថាគាត់ធ្វើស្រែធ្វើចំការហើយគាត់នេសាទកាប់ព្រៃបោចវល់ដល់ដបផ្សិតអីបាទអញ្ចឹងឆ្នាំហ្នឹងយើងធ្វើពីតំពីសម្រាប់នេសាទហ្នឹងគឺសត្វថ្ងៃហ្នឹងកំពុងមានប្រើបាទតាមឡងស្ទឹងហ្មងបាទអញ្ចឹងទៅជាតំមួយជាឧបករណ៍មួយនេសាទដែលមានប្រើនៅពីក្រោមហើយគាត់គេដាក់បដែតទឹកទៅហើយគេដាក់នុយធ្វើពីល្ងឬកន្ទក់ឬពងក្រងទៅយើងទទួលបានត្រីចាវ៉ានិងត្រីលក្ខសីហ្នឹងចូលបាទអញ្ចឹងក្រៅពីនេសាទប្រភេទធំយើងមានតំហ្នឹងប្រភេទជីវភាពគ្រួសារធម្មតាបាទងាយស្រួលមែនទែនបាទភូមិវាលព្រីងលើឃុំជាទៀលស្រុកសណ្ដាន់គឺជាកន្លែងផលិតឧបករណ៍នេសាទតុំធំជាងគេនៅក្នុងខេត្តកំពង់ធំតុំធ្វើពីឫស្សីមានកម្ពស់6ទៅ70សង់ទីម៉ែត្រនិងមានទទឹងប្រវែងកន្លះម៉ែត្រដើម្បីបានត្រីអ្នកស្រុកគ្រាន់តែដាក់ល្ងឬកន្ទក់នៅក្នុងតុំហើយយកវាទៅបណ្ដែតនៅក្នុងទឹកស្ទឹងគេនឹងទទួលបានត្រីចង្វាមូលនិងត្រីស្លឹកឫស្សីទោះបីជាឧបករណ៍នេះមិនមានភាពទំនើបក៏ពិតមែនក៏ប៉ុន្តែវាបានផ្ដល់នូវការនេសាទតាមបែបធម្មជាតិនិងមិនបំផ្លាញបរិស្ថានជាងនេះទៅទៀតវាបានផ្ដល់កម្រៃដល់អ្នកផលិតនិងអ្នកប្រើប្រាស់បានយ៉ាងល្អប្រសើរផងទៀតសម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសារជាមធ្យមឧបករណ៍តុំមួយមានតម្លៃប្រមាណជាង15,000រៀលទៅ16,000រៀលអត់ទៅណាទេគេមកយកដល់ផ្ទះណាព្រះវិហារកំពុងធំកំពុងស្ទៀងយើងនេះរហូតស្អប់សម្បត្តិខាងសម្បត្តិខាងរំវែង15,000ទេតុំនោះខ្ញុំតាមនិយាយទៅខ្ញុំកើតមកឃើញ
ប្រើតតគ្នាចាស់ចាស់ប្រើមកតតគ្នាអានេះយើងដាក់កណាត់កុំឲ្យត្រីវាមើលឃើញខាងក្នុងពេលចូលទៅវាចូលអានេះត្រីចូលតាមនេះចូលតាមក្តិតវានេះពេលយើងដាក់យើងដាក់ប្រឈរចាហើយយើងក្នុងនេះយើងដាក់ល្ងបាទដាក់ល្ងទៅចូលត្រីប៉ិនបើយើងសម័យមុនយើងបោះបកូលមួយមួយទេប៉ិនឥឡូវយើងឆ្នៃមកយើងដាក់ដបទឹកឲ្យបាក់បោះបកូលចាក់បកូលទៅចង់ខ្សែទៅអត់បាក់បោះបកូលទេអ្នកខ្លះប្រើច្រើនអ្នកខ្លះក៏ដាក់លក្ខណៈគ្រួសារអ្នកខ្លះដាក់ច្រើនទៅសម្រាប់លក់ដូរខ្លះឯកឧត្តមសុខលូអភិបាលនៃគណៈអភិបាលខេត្តកំពង់ធំជានិច្ចកាលឯកឧត្តមតែងតែបានជំរុញនិងដឹកនាំមន្ត្រីជំនាញឲ្យធ្វើការស្រាវជ្រាវវត្ថុស្នាដៃមរតកពីដូនតានិងបង្កើតជាផ្ទាំងទស្សនីយភាពសិល្បៈដើម្បីយកមកដាក់បង្ហាញជូនប្រជាពលរដ្ឋបានទស្សនានិងធ្វើការស្វែងយល់ពីសក្តានុពលនៃមរតកវប្បធម៌របស់ខេត្តក៏ដូចជាការអភិរក្សមរតកទាំងនោះឲ្យបានគង់វង្សជារូបយើងឃើញថារដ្ឋបាលខេត្តគឺបានខិតខំធ្វើម៉េចគឺឲ្យជំនាញថាលើកមកវិញនៅអ្វីដែលយើងមានសម្បត្តិវប្បធម៌របស់យើងឬក៏ឧបករណ៍នេសាទបុរាណរបស់យើងដែលយើងកំពុងតែមានហើយប្រើប្រាស់បីបង្ហាញជូនបងប្អូនយើងជាពិសេសយុវជនឲ្យគាត់បានស្គាល់អាហ្នឹងមួយទីមួយទៀតក្នុងនោះក៏យើងឃើញថាការបំផុសនេះជាពិសេសគឺវប្បធម៌នេះគឺពិតជាមានសារៈប្រយោជន៍ខ្លាំងណាស់ចំពោះបងប្អូនប្រជាប្រដ្ឋយើងជាពិសេសយុវជនហើយណាមួយកាន់តែសំខាន់ទៀតសម្រាប់ខេត្តកំពង់ធំដោយសារខេត្តកំពង់ធំនេះជាខេត្តនៃវប្បធម៌យើងមានប្រាសាទបុរាណច្រើនណាស់ចឹងវប្បធម៌នេះជារឿងចាំបាច់ដែលយើងត្រូវតែឆ្កឹះកកាយមកដើម្បីឲ្យបងប្អូនយើងបានស្គាល់ហើយអ្វីយើងត្រូវអភិរក្សយើងគួរតែអភិរក្សជាក់ស្ដែងបណ្ដាឆ្នាំកន្លងមកនេះក៏យើងបានតាក់ទងធ្វើម៉េចបំផុសបងប្អូនជនជាតិភាគតិចគួយរបស់យើងបាទឆ្នាំនេះក៏មានដែរបងប្អូនជនជាតិគួយមកសម្ដែងសិល្បៈរបស់ជនជាតិគួយឲ្យយើងមើលក្រុមការបង្ហាត់បង្ហាញរបស់មន្ត្រីវប្បធម៌កន្លងមកគឺបានចេញជារបាំមកមានរបាំគួយដូចរំលឹកច្រឡោះរបាំគួយបេះគួយនិងរបាំផ្សេងៗដែលយើងបង្កើតហើយឲ្យបងប្អូនជនជាតិគួយនៅក្នុងសុខសាសម្បូរនេះសម្ដែងផ្ទាល់តែម្ដងនេះតែបំផុសហ្នឹងគឺសំខាន់ណាស់អភិរក្សទុកអាហ្នឹងបាទគឺក្នុងកិច្ចអភិរក្សនៅក្រៅឧបករណ៍ពីបរមបរាណរបស់ខ្មែរយើងហើយមួយទៀតដើម្បីឲ្យកូនខ្មែររបស់យើងពិសេសគឺយុវជនជំនាន់ក្រោយរបស់យើងបានស្គាល់បានយល់បានដឹងហើយនឹងចូលរួមអភិរក្សហើយនឹងស្រឡាញ់បាទទាំងអស់គ្នាបាទពីព្រោះថាជាតិយើងត្រូវមានវប្បធម៌យើងបាទផ្ទាល់ខ្លួនបាទនឹងបានគេហៅថាជាតិមួយដល់រុងរឿងបានបាទខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយដែលគេលើកយកផលិតផលខ្មែរទៅដាក់ក្នុងក្រានយើងបាទបាទសង្ឃឹមថាឲ្យក្មេងៗជំនាន់ក្រោយបានស្គាល់ថាតុំរុករឿងបែបម៉េចតាមការឲ្យដឹងពីប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តកំពង់ធំបានដឹងថាក្រៅពីការផលិតជាតុំយៈសម្រាប់ការដាក់បង្ហាញជូនទស្សនានៅក្នុងពេលសម្បូរសង្ក្រាន្តហើយនោះមន្ទីរវប្បធម៌ខេត្តក៏បានចងក្រងជារបាំនៃសាត្រីរបស់អ្នកស្រុកស្ទឹងសែនជាមួយនឹងឧបករណ៍តុំនេះផងដែរការធ្វើដូចនេះដើម្បីឲ្យអ្នកទស្សនាមិនបានត្រឹមតែស្គាល់ឧបករណ៍នេសាទតុំប៉ុណ្ណោះទេហើយក៏បានបង្ហាញអំពីរបៀបនេសាទឧបករណ៍នេះទៀតតាមរយៈផ្ទាំងទស្សនីយភាពនៃរបាំផងដែររយៈពេល 3-4 ឆ្នាំនេះខ្ញុំបានចុះបណ្ដុះបណ្ដាលសិល្បៈសហគមន៍ដូចជានៅខេត្តស្រុកដែលនៅជុំវិញតំបន់ទេកភ័ណ្ឌហ្នឹងដូចជានៅស្រុកប្រាសាទបលាំងភូមិស្រែបាទភូមិវាលវែងបាទហើយនៅកំពង់ចទៀលហើយនឹងភូមិនៅប៉ៃប៉ៃខាងលិចទៀតហ្នឹងជាតំបន់ទេកភ័ណ្ឌហ្នឹងយើងបានបញ្ចុះបង្ហាត់បង្រៀនជាលបាំដូចជានៅភូមិវាលវែងជនជាតិគួយអញ្ចឹងរយៈពេលប្រមាណឆ្នាំនេះយើងបាន7 8លបាំនៅពេលដែលចូលឆ្នាំម្ដងអភិបាលខេត្តអាដាមសុកលូហ្នឹងគាត់បញ្ជាយើងថាទីវប្បធម៌ដើម្បីចុះសាជាហើយយកបង្ហាញឲ្យទស្សនិកជនគាត់មើលទស្សនាអញ្ចឹងទៅយើងចុះបង្កើតបាទអញ្ចឹងមានរបាំតាំងពីរបាំដើមស្រូវបាទរបាំជួងគួយរបាំគួងជួងខ្មែរយើងហៅដឹងណាបាទបាទពិថៅចិនហៅពៅថៅណាបាទយើងយកមកសម្ដែងឧទាហរណ៍អញ្ចឹងបន្តរបាំរុំច្រឡោះក្រៅពីហ្នឹងមានរបាំប្រវាយខែលបាទរបាំប្រវាយខែលឆ្នាំហ្នឹងមានរបាំតំរបាំអូកូនេសាទបាទ
វាជាការល្អល្អព្រោះបាត់បង់យូរហើយស្បែកខ្ញុំចង់ភាំងលាប់លឺតាតំបណ្ដាដឹងតែរូបរាងម៉េចហើយបើសិនជាបានដាក់តាំងបានបង្ហាញតែទៀតរឹតតែល្អប្រសើរឲ្យមនុស្សចំនួនក្រោយដូចជាខ្ញុំហើយនិងកូនកូនបងប្អូនទាំងអស់គ្នាបានស្គាល់ថែមទៀតដើម្បីដឹងថានេះជាអត្តសញ្ញាណខ្មែរនេះជារបស់ខ្មែរហើយដឹងថាអូខ្មែរយើងមានវត្ថុហ្នឹងជារបស់បុរាណឬក៏ជាឧបករណ៍នេសាទមួយដែរមិនមែនគ្រាន់តែឈ្នាងចង្រុតឬក៏សំណាញ់អីនោះទេចាពិតជាមោទនភាពដោយសារថាគ្មានអ្នកណាមួយទេថាគ្រូខ្លះឬក៏បងប្អូនខ្លះគ្នាអត់បានស្គាល់ពីតំដែលការសិក្សាហ្នឹងឯងប៉ុន្តែនៅពេលដែលថ្នាក់ខេត្តឬក៏ថ្នាក់ក្រសួងគាត់រៀបចំនឹងឡើងគឺធ្វើឡើងមិនថាខ្វះកកាយនៅស្នាដៃបុរាណបុរាណឲ្យក្មេងៗឲ្យស្គាល់ខ្ញុំសង្ឃឹមថានឹងបានចូលរួមវត្តសាសង្ក្រានខេត្តហ្នឹងអញ្ចឹងមានបងប្អូនឬក៏អីនៅនឹងច្រើនណាស់ខ្ញុំចង់ចូលរួមដែរចា៎ទន្ទឹមនឹងការបង្កភាពសប្បាយរីករាយជូនដល់ប្រជាពលរដ្ឋនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរពិសេសព្រឹត្តិការណ៍សម្បូរសង្ក្រានឆ្នាំនេះការងារការពារសុវត្ថិភាពសន្តិសុខគឺជាបេសកកម្មចម្បងនិងមឹងម៉ាត់បំផុតដែលត្រូវពង្រឹងនិងអនុវត្តលោកឧត្តមសេនីយ៍កៅកុសលស្នងការនគរបាលខេត្តកំពង់ធំបានឲ្យដឹងថាខេត្តមានកម្លាំងសរុបប្រមាណ 1,500 នាក់ហើយត្រូវបានធ្វើការបែងចែកភារកិច្ចតាមជំនាញនីមួយៗនៅគ្រប់ភូមិឃុំដោយសហការជាមួយនឹងកម្លាំងប្រជាការពារដើម្បីធានាសុវត្ថិភាពសន្តិសុខនៅក្នុងសង្ក្រានឆ្នាំថ្មីក្នុងនោះស្នងការរងម្នាក់ៗទទួលការខុសត្រូវទៅតាមផែនរបស់ខ្លួននិងលោកអធិការនិងអធិការរងទទួលបន្ទុកការងារទៅតាមអង្គភាពអធិការដ្ឋាននីមួយៗរួមទាំងមានថ្នាក់ដឹកនាំរងចាំបញ្ជានៅស្នងការដ្ឋានដើម្បីដោះស្រាយនៅបញ្ហាដែលអាចកើតមានឡើងជាយថាហេតុនៅក្នុងនោះផងដែរការងារសុវត្ថិភាពចរាចរណ៍គឺជាការងារចាំបាច់សម្រាប់ឆ្លើយតបទៅនឹងការអញ្ជើញមកចូលរួមរបស់ប្រជាពលរដ្ឋនៅក្នុងសម្ពោធសង្ក្រានឆ្នាំថ្មីនេះក្នុងសង្ក្រានឆ្នាំថ្មីនេះអង្គភាពស្នងការដ្ឋានគឺយើងបានរៀបចំជាផែនការការពារនៅថ្ងៃខាងមុខបែងចែកជា2នៅក្នុងហ្នឹងដោយយើងមានសង្ក្រានឆ្នាំថ្មីនិងយើងធ្វើសង្ក្រានសម្បូរព្រៃគុកបាទនៅក្នុងនោះចំលើកពាក់ព័ន្ធនឹងផែនការការពារការពារសម្បូរសង្ក្រានបាទនៅកំពង់ធំយើងធ្វើមានសម្បូរសង្ក្រានអង្គភាពស្នងការដ្ឋានបានបែងចែកកម្លាំងនៅក្នុងនោះគឺមានការសហការពីកម្លាំងអធិការដ្ឋាននគរបាលក្រុងស្រុកដែលជាប់នៅក្នុងស្រុកប្រាសាទសំបូរហើយនឹងកម្លាំងអង្គភាពស្នងការដ្ឋាននគរបាលកំពង់ធំតែម្ដងនៅក្នុងនោះគឺយើងប្រើកម្លាំងសរុបគឺជាង300នាក់បាទហើយក៏មានការចូលរួមចំណែកជួយពីប្រជាការពារដែរខេត្តកំពង់ធំជាខេត្តនៅកណ្ដាលប្រទេសជាខេត្តដែលប្រជាពលរដ្ឋឆ្លងកាត់ច្រើនអញ្ចឹងបញ្ហានេះជាបញ្ហាមួយដែលយើងយកចិត្តទុកដាក់ជាងគេនោះគឺចាប់អារម្មណ៍គឺបញ្ហាចរាចរណ៍បាទបញ្ហាចរាចរណ៍អង្គភាពស្នងការដ្ឋានបានមានផែនការការពារតាមតម្រាយផ្លូវពីព្រំប្រទល់កំពង់ចាមរហូតទៅដល់ព្រំប្រទល់ខេត្តសៀមរាបបាទតម្រាយផ្លូវនេះគឺវែងមាន140គីឡូម៉ែត្រជាងបាទជាង140គីឡូម៉ែត្រវែងប្រជាពលរដ្ឋចម្រុះគ្រប់ខេត្តរាជធានីឆ្លងកាត់ជុំណែនាំថ្នាក់អង្គភាពស្នងការដ្ឋានប្រជុំតាមកម្លាំងតាមផែនជំនាញដែលគាត់ទទួលកិច្ចការងារចរាចរណ៍តាមអធិការក្រុងស្រុកជាមួយនឹងប៉ុស្តិ៍រដ្ឋបាលគឺបានពង្រឹងដើម្បីធ្វើយ៉ាងណារក្សាបានសុវត្ថិភាពជូនប្រជាពលរដ្ឋយើងបាទនៅក្នុងនោះក៏មានផែនការដោយឡែកមួយទៀតគឺយើងការពារសុវត្ថិភាពសម្រាប់ធ្នាប់ការកកស្ទះនៅសម្បូរសង្ក្រានអញ្ចឹងប្រជាពលរដ្ឋទៅទីនោះច្រើនបាទច្រើនកុះកបានន័យថាពីមួយឆ្នាំទៅមួយឆ្នាំកំណើនប្រជាពលរដ្ឋដែលចូលលេងនៅក្នុងទីសុវត្ថិភាពសម្បូរសង្ក្រានកើនឡើងខ្ពស់អញ្ចឹងកម្លាំងនគរបាលក៏យើងបានរៀបចំគោលដៅការពារសុវត្ថិភាពគោលដៅបញ្ជាចរាចរណ៍យើងបានមានផែនទីតម្រាយផ្លូវឯកទេសបានន័យថាផ្លូវទៅគឺទៅហើយនឹងវិលត្រឡប់តាមតម្រាយផ្លូវធ្វើយើងបញ្ជាបានដើម្បីញ៉ាំងឲ្យសម្បូរសង្ក្រានឆ្នាំថ្មីទទួលបានភាពរីករាយនិងសុវត្ថិភាពសន្តិសុខរឹងមាំល្អរដ្ឋបាលខេត្តកំពង់ធំមានការសំណូមពរជូនដល់ប្រជាពលរដ្ឋយ៉ាងដូចនេះថាព្រឹត្តិការណ៍សង្ក្រានថ្មីសម្បូរពេលគុករបស់យើងនឹងរៀបចំរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី14 15 16អញ្ចឹងគឺសូមពុកម៉ែបងប្អូនមិនថាអ្នក
កំពង់ធំបាទប្រជាពលរដ្ឋទូទាំងប្រទេសក្រៅប្រទេសសូមអញ្ជើញមកចូលរួមបាទទស្សនានិងកំសាន្តសប្បាយនៅក្នុងឱកាសចូលឆ្នាំខាងមុខនេះដោយយើងមានទស្សនីយភាពជាច្រើនក្នុងនោះមានបាទការបង្ហាញនៅឧបករណ៍សម្ភារៈខ្នាតធំបែបប្រពៃណីទំនៀមទម្លាប់របស់ខ្មែររបស់យើងមានការសម្ដែងសិល្បៈបុរាណសម្ដែងនៅសិល្បៈបងប្អូនជនជាតិបាទមានការវិធីប្រណាំងអទេសគោដែលជាប្រពៃណីរបស់ខ្មែរមានការមានពិធីស្រង់ព្រះនៅថ្ងៃឆ្លងសង្ក្រាន្តមានកម្មវិធីឡើងទៅសខ្លាញ់មានកម្មវិធីលេងល្បែងប្រជាប្រិយផ្សេងផ្សេងយើងមានកម្មវិធីគេហៅតំបន់ត្រជាក់បាទតំបន់ត្រជាក់ហើយនឹងមានការទាញព្រាត់បាទជាដើមបាទនេះគឺក្នុងឱកាសនេះបាទក្នុងនាមជាស្នងការនៃអង្គភាពស្នងការឋាននគរបាលខេត្តកំពង់ធំក៏សូមសំណូមពរដល់ប្រជាពលរដ្ឋទី1គឺត្រូវថាមើលចាក់សោឲ្យបានគត់មុតត្រឹមត្រូវបាទទី2ត្រូវមើលការអុជទៀនអុជធូបរបស់យើងបានដុតឆេះរលត់អស់ហើយឬនៅបញ្ហាភ្លើងចង្ក្រានយើងប្រើចង្ក្រានខ្ជុំក្តីចង្ក្រានងាក្តីជួនកាលយើងអត់បានបិទវាធ្វើឲ្យមានបញ្ហានៃការឆាប់ឆេះនេះជាសំណូមពរថាមុននឹងចេញទៅណាពីផ្ទះសំបែងយើងបង្ការបញ្ហាគ្រឿងងាយឆេះអីបែបអស់នេះបានវាធ្វើឲ្យយើងបានបង្ការនៅវិធានការអាចបញ្ហាអគ្គិភ័យជាពលរដ្ឋផ្ដល់ព័ត៌មានមកតាមលេខទូរស័ព្ទដូចបានផ្ដល់កន្លងមកប៉ុស្តិ៍រដ្ឋបាលគឺបានចែកជូនគ្រប់ប្រជាពលរដ្ឋតាមក្នុងផ្ទះនៅលេខទូរស័ព្ទដើម្បីជួយអន្តរាគមន៍បន្ទាន់លេខរបស់អង្គភាពអធិការក៏ដូចគ្នាហើយអង្គភាពស្នងការដ្ឋានខាអគ្គិភ័យក៏បានបិទចែកផ្សាយជូនរហូតខ្ញុំបានមានប្រអប់សម្បត្តិខ្លួនឯងខ្ញុំមានលេខទូរស័ព្ទនៅរថយន្តផងនៅប្រអប់សម្បត្តិផងអាចផ្ដល់ព័ត៌មានតាមលេខទូរស័ព្ទរបស់ខ្ញុំបានក៏បានគ្រប់ថ្វាយពពោជូនសម្ដេចព្រះមហាក្សត្រនៃយើងសម្ដេចព្រះមហាក្សត្រីនៃយើងសម្ដេចអគ្គមហាសេនាបតីជួនសែនសម្ដេចកលាហោមសរខេងសម្ដេចសាយឈុំជាពិសេសគឺក៏ដូចជាសម្ដេចហ៊ីនសំរិនដែលលោកជាប្រធានរដ្ឋសភាជាចាស់ទុំដែលដឹកនាំប្រទេសយើងតាំងពីយូរមកហើយនេះហើយក៏សូមជូនពរដល់ថ្នាក់ដឹកនាំទាំងអស់ក៏ដូចជាបងប្អូនប្រជាប្រិយយើងទាំងអស់សូមឆ្នាំថ្មីនេះជួបប្រទេសតែសុខភាពល្អនិងមានសុភមង្គលគ្រប់ក្រុមគ្រួសារទាំងអស់ហើយក្នុងនោះក៏ខ្ញុំសូមអំពាវនាវដល់បងប្អូនប្រជាប្រិយទាំងអស់ដែលមកទស្សនាទីនេះក្នុងសុខប្រាសាទសម្បូររូបវិធានប្រាសាទសម្បូរព្រៃគុកនេះធ្វើម៉េចគឺបងប្អូនត្រូវរក្សានៅអនាម័យដើម្បីបរិស្ថានយើងទាំងអស់គ្នាសំខាន់ណាស់បើបងប្អូនយើងមកទស្សនាហើយហូបអីយើងចោលផ្ទះផ្ដាសអានឹងហើយគឺមិនស័ក្តិសមជាជនជាតិមួយដែលមានវប្បធម៌ខ្ពស់ពោះទេហើយក៏សូមអរគុណដល់បងប្អូនទាំងអស់ធ្វើម៉េចក្នុងឱកាសចូលឆ្នាំនេះការបើកបរគឺសូមធ្វើម៉េចគឺហៅថាដោយប្រុងប្រយ័ត្នខ្ពស់កុំពិសាស្រាហើយបើកបរហើយក៏កុំវាជែងដោយគ្មានការប្រុងប្រយ័ត្នធ្វើម៉េចឲ្យមានការយោគយល់ខ្ពស់ដើម្បីជៀសវាងបាននៅគ្រោះថ្នាក់ចរាចរណ៍ដែលអាចបំផ្លាញគ្រួសារយើងនិងសង្គមជាតិទាំងមូលហើយក្នុងនោះក៏សូមអរគុណបងប្អូនទាំងអស់ក្នុងឱកាសឆ្នាំថ្មីនេះធ្វើម៉េចខិតខំជួយផ្សព្វផ្សាយជំរុញឲ្យធ្វើម៉េចទប់ស្កាត់កុំឲ្យមានការប្រើប្រាស់ចាយជួយដូរគ្រឿងញៀន